ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាហេតុតែកាត់មុខស្អាតសុខពិសីទោះលេងខ្លួនបែបសាមញ្ញៗមិនសិចស៊ីក៏មើលទៅឃើញស្អាតខ្លាំងចាសប្រិមិត្តជាច្រើនប្រកាសជាបានចាសប្រកាសជាបានដឹងហើយថាចាសតារាចម្រៀងស្រីពោពេញដោយប្រជាប្រិយភាពនិងការស្រឡាញ់ពីបណ្ដាអ្នកគាំទ្រជាច្រើនគឺកញ្ញាសុខពិសីតែងតែមានការតុបតែងខ្លួនស្រស់ស្អាតជាមួយនឹងម៉ូតអាវប្លែកៗជានិច្ចរាល់ពេលដែលមានកម្មវិធីការប្រគំតន្ត្រីជាច្រើនចាយ៉ាងណាមិញបើក្រឡេកទៅមើលរូបសម្រស់របស់នាងនៅពេលដែលនាងលែងខ្លួនសាមញ្ញបានធម្មតាវិញគឺថាសម្រស់របស់នាងនៅតែលេចធ្លោនិងកាន់តែស្រស់ស្អាតដដែលទោះបីជានាងលែងខ្លួនធម្មតាមិនសិចស៊ីបញ្ចេញសាច់ចាសសាច់លើក្រោមយ៉ាងណាក្តីចាតាមរយៈការតែងខ្លួនរបស់នាងទូបីមើលទៅសាមញ្ញតែពិតជាស៊ីវិល័យនិងស្រស់ស្អាតខ្លាំងតែម្ដងមិនត្រឹមតែប៉ុណ្ណោះការតែងខ្លួនរបស់នាងក៏ទទួលបានការគាំទ្រនិងសរសើរគ្រប់គ្នាដែលនាងជាតារាស្រីម្នាក់ដែលទូបីមិនសូវលេងខ្លួនសិចស៊ីយ៉ាងណាក្តីតែសម្រស់របស់នាងក៏នៅតែស្រស់ស្អាតជានិច្ចចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎